បងប្អូនប្រិមិត្តជនជាតិទីនៅវិកទីរផានបាទហើយសូមកោណាសូមកោស្វាយមកគុំបតិរាធរៈសិស្ការៈទុព្រះអង្គថ្ងៃនេះខ្ញុំកោណាខ្ញុំបាទបានស្គាល់បរិស្ថានមួយចំណែកទៀតហើយដែលស្ថិតនៅចម្ងាយពីកន្លែងដូចសបុតចាស់នៅចូលសបុតមេលីបាទហើយជាទីក្លោបាទតែខ្ញុំបាទសូមបង្ហាញលោកអ្នកអស្កលប្រាសាទមួយកន្លែងដែលមានឈ្មោះថាប្រាសាទបាទដល់ក្នុងខ្ញុំហ្នឹងបាទឈ្មោះថាប្រាសាទកប់ចិនបាទប្រាសាទកប់ចិននោះចម្លែកបាទដែលឮបាទអញ្ចឹងទេតើប្រាសាទកប់ចិននេះគឺស្ថិតនៅភូមិណាបាទបាទកប់ចិននេះគឺតាមដែលបងខាងបេតិកភណ្ឌបាទគាត់បានប្រាប់ប្រាសាទកប់ចិននេះស្ថិតនៅភូមិទឹកលិចបាទខ្ញុំទឹកលិចខុំបឹងមេលាបាទសក់ស្វាយលើខេត្តសំរាបប្រទេសកម្ពុជាតែទេសូមលោកអ្នកអញ្ជើញតាមដានវីដេអូឃ្លីបចំបាទដែលមានឈ្មោះថាមរតកខ្មែរអង្គរបាទបង្កើតជា YouTube មួយដែលសັບស្រាយស្នាដៃគេដូនតាពពាកបរោះពពាកការិយជនរបស់ខ្មែរយើងអញ្ចឹងទេសូមអញ្ជើញទៅតាមខ្ញុំបាទតើប្រាសាទនេះកសាងនៅសតវត្សទី8មកតិចទៀតលោកអ្នកនឹងដឹងអំពីរបស់អាចារ្យដែលខ្ញុំបាទមើលរហើយខ្ញុំបាទនឹងបញ្ចោសំឡេងស៊ីននៅទីនេះម្ដងបាទបាទប្រិមិត្តជនជាតិទីរបានបាទឥឡូវយើងបានមកឃើញហើយបាទនៅថ្មប្រាសាទកប់ចិនដែលកសាងអំពីថ្មភក់បាទភាសាអង់គ្លេសហៅ sandstone បាទបាទចឹងទេលោកអ្នកអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទដែលប្រាសាទនេះគឺកប់នៅកណ្ដាលបាទព្រៃទួលមួយបាទគេចាប់ចាប់បាទសូមអញ្ជើញទស្សនាវីដេអូឃ្លីបជាមួយនឹងខ្ញុំបាទបាទព្រិមិតនេះគឺជាបក្បាច់នៃប្រាសាទកប់ចិនបាទព្រិមិតជាទីគោរពទីរាប់អានបាទនេះគឺជាទស្សនីយភាពបារូបភាពនៃប្រាសាទកប់ចិនបាទនេះគឺប្រាសាទកប់ចិនហើយកសាងអំពីថ្មភក់បាទដ៏ស្អាតស្អាតស្អាតធំមែនទែនបាទបាទប្រិមិត្តជនជាតិទីរាប់អានបាទនេះគឺជាប្រាសាទកប់ចិនដែលជាប្រាសាទមួយកសាងអំពីថ្មភក់មើលតាមបុព្វរចនាប្រាសាទនេះហាក់ជាកសាងនៅដើមសតវត្សទី12បាទជាប្រាសាទឧទ្ទិសថ្វាយចំពោះសាសនាហិណ្ឌូដែលខ្មែរយើងនិយមហៅថាព្រហ្មញ្ញសាសនាឬសាសនាព្រាហ្មណ៍បាទពិបិតទីគ្រប់ទីរៀបអាននេះគឺជាទិដ្ឋភាពនៃប្រាសាទកប់ចិនដែលជាប្រាសាទបុរាណស្ថានតមានដល់ចំណាស់ដែលមានអាយុជិត 1,000 ឆ្នាំហើយបាទទិដ្ឋភាពយើងមើលទៅគួរឲ្យស្ងេះស្រងោចអំណោយអធមណាស់បាទបងប្អូនគឺដុំថ្មរប៉ិតរប៉ាយធ្លាក់នៅជុំវិញប្រាសាទនេះតែម្ដងបាទបាទប្រិមិត្តជនជាតិទីរាប់អានបេតិរាធិរៈទីសរៈគ្រប់ព្រះអង្គគ្រប់ឋានលោកក្រមបាទនេះគឺជាដុំថ្មរប៉ិតរប៉ាយនៃប្រាសាទកប់ចិនបាទប្រាសាទកប់ចិននេះគឺស្ថិតនៅឯភូមិទឹកលិចបាទឃុំបឹងមេលាស្រុកស្វាយរើខេត្តសំរាបប្រទេសកម្ពុជាយើងបាទខ្ញុំអធិប្បាយនេះពីរដងហើយបាទដើម្បីបញ្ជាក់អញ្ចឹងបងប្អូនប្រិមិត្តជនជាតិទីរាប់អានសូមអញ្ជើញទស្សនានៅទស្សនីយភាពជុំវិញបាទដែលមានដុំថ្មហើយនិងដើមឈើដែលខ្ញុំបាទមកថតយកបីសព្វសារចិត្តជូន
បងប្អូនជនរួមជាតិបានទស្សនានៅទីស្ការៈរបស់ដូនតាខ្មែរយើងជាពិសេសការកសាងប្រាសាទគឺសម័យបុរាណក៏ជាវត្តអារាមមួយរបស់សាសនាហិណ្ឌូហើយយើងបច្ចុប្បន្នយើងគ្រប់ពុទ្ធសាសនាយើងកសាងវិហារឬក៏វត្តជាដែរបានហើយប្រិមិត្តជាទីអ្នករលឹកជ្រាបអានបាទនេះជាដុំថ្មបាទអពតបាយនៃប្រាសាទកបចិនបាទបាទគួរឲ្យសោកស្ដាយមែនទែនបាទខ្ញុំបាទមនុស្សចាប់វីដេអូឃ្លីបនេះខ្ញុំបាទសូមផ្ញើជូនបងប្អូនជនជាតិដែលស្ថិតនៅក្នុងស្រុកដីកាស្ដីអញ្ជើញទស្សនាវីដេអូខ្ញុំបាទនេះហើយសូមជួយ Subscribe YouTube ខ្ញុំបាទជួយមកដកខ្មែរអង្គរសូមអរគុណនិងអរគុណសូមជម្រាបលាសង្ឃឹមថាប្រាសាទនេះនៅពេលខាងមុខនឹងមានការត្រួសត្រាយសម្អាតបាទដើម្បីភ្ញៀវជាតិភ្ញៀវអន្តរជាតិបានទស្សនាស្គាល់ប្រាសាទកបចិននេះបាទសូមអរគុណនិងអរព្រះគុណ